ចាសសូមជម្រាបសួរនិងសូមស្វាគមន៍បងប្អូនបងប្អូនមកកាន់ឆាណែល YouTube EMATT នៅពេលនេះផងដែរចាព័ត៌មានសិល្បៈបានវិលមកជួបឲ្យលោកអ្នកនាងសាជាថ្មីម្ដងទៀតហើយចាអញ្ចឹងសម្រាប់ព័ត៌មាននេះដែរគឺដាក់ចំណងជើងថាលើកទី1ទេតែតេបុព្រឹកស្រេចញាក់សាច់ពេលច្រៀងបទបែប Rock ចាឲ្យមានវីដេអូផងដែរកាលពីម្សិលមិញនេះតារាចម្រៀងវ័យក្មេងប្រចាំផលិតកម្មរស្មីហងមាសកញ្ញាទេពបុព្រឹកបានបង្កភាពភ្ញាក់ផ្អើលដល់អ្នកគាំទ្រក៏ដូចជាមហាជនខ្លាំងមែនទែននៅពេលដែលឃើញតារាចម្រៀងរូបនេះផ្លាស់ប្ដូរស្ទីលនៃការច្រៀងរបស់ខ្លួនទាំងស្រុងពីបទញាក់ធម្មតាបែរមកជាចម្រៀងស្រែកស្រែកតាមបែបចង្វាក់រ៉ុកយ៉ាងណាមិញសម្រាប់ម្សិលមិញនេះដែរកញ្ញាទេពបុព្រឹកបានជួបបទល្បីល្បីរបស់ខ្លួនជាច្រើនដូចជាបទខ្ជិលនិយាយបទ Trap Queen និងបទ Make It Twig មកច្រៀងបដូរចង្វាក់ជាបែប Rock ដែលស្ដាប់ទៅពិតជាប្លែកកន្ត្រាក់អារម្មណ៍ស្ទើរតែទប់ខ្លួនមិនបាននោះទេទោះជាយ៉ាងណាក្តីនេះគឺជាលើកទី1ហើយដែលមហាជនឃើញតារាចម្រៀងសាច់សោខ្ចីរូបនេះឡើងឆាកច្រៀងបទជាប្រភេទចង្វាក់បែបនេះម្ចាស់វិញទៀតសម្រាប់ការផ្លាស់ប្ដូរស្ទីលច្រៀងម្ដងនេះដែរកញ្ញាទេពបុព្រឹកក៏ទទួលបាននៃការគាំទ្រមិនណយនោះដែរពីសំណាក់អ្នកគាំទ្រដែលទស្សនានៅទីនេះផ្ទាល់ចា៎ចឹងចង់ដឹងថាតើបែបណាដែរនោះចា៎សូមទស្សនាជាមួយនឹងវីដេអូទាំងអស់គ្នាចា៎ចាចឹងមើលទៅគឺពិតជាចាញាក់សាច់របស់គាត់មែនចាចឹងក៏សម្រាប់វីដេអូមួយនេះចាអ្នកខ្ញុំក៏សូមស្លេះទៅត្រឹមប៉ុណ្ណេះចាចឹងអរគុណច្រើនចំពោះការតាមដានស្ដាប់ក៏ដូចជាទស្សនារបស់អស់លោកអ្នកនាងចាយើងនឹងមាននៅព័ត៌មានចាសិល្បៈថ្មីថ្មីជាបន្តបន្តទៀតចានៅវីដេអូក្រោយចាចឹងពេលនេះផងដែរចាក៏សូមជូនពរដល់ប្រិមិត្តទាំងអស់ចាសូមមកជួបប្រទេសតែនឹងសេចក្តីសុខសំណាងល្អគ្រប់គ្រប់គ្នាសូមអរគុណនិងសូមជម្រាបលា